អញ្ចឹងបងប្អូនសកម្មភាពនៅ Green Car Auto ថ្ងៃនេះបាទថ្ងៃសៅរ៍បាទអញ្ចឹងយើងមានជាមួយនឹងរថយន្ត Hilux Travel បាទមកតឡើងជាមួយនឹងក្លុបពូតនៅខាងក្រោយបាទហើយគាត់បិទស្គុតបិទស្គុត TPU 8មានកន្លះមួយជុំរួមជាមួយនឹង UV ការពារកម្ដៅថ្ងៃបាទហើយពិសេសបងប្អូនបាទគឺគាត់លេងជាមួយនឹងគុជខ្សែភ្លើងគឺរៀងស្ទើរបាទអត់សូវភ្លឺទេបាទអញ្ចឹងអតិថិជនគាត់ធ្វើការថែមជាមួយនឹងគុជ7កាងបាទដើម្បីជំនួយនៅក្នុងការបើកបរពេលយប់បាទឲ្យវារៀងភ្លឺជាងមុនបាទហើយសម្រាប់អ Avatr 12ខាងនេះវិញបាទគឺគាត់បិទជាមួយនឹង sunroof បងប្អូនបាទហើយតកតងជាមួយនឹងអត្ថប្រយោជន៍នៅក្នុងការបិទ sunroof គឺបងប្អូនដឹងហើយបាទខ្ញុំធ្លាប់និយាយច្រើនដងហើយបាទនិយាយច្រើនវីដេអូបាទតកតងជាមួយនឹងការបិទ sunroof គឺការពារបែកហើយនឹងការពារកម្ដៅចូលមកក្នុងរថយន្តបងប្អូនបាទអញ្ចឹងគុណសម្បត្តិគឺមានច្រើនមែនតើហើយបងប្អូនដឹងហើយបាទ Avatr ពួក Avatr Tesla ហ្នឹងបាទកញ្ចក់ sunroof វាហ្នឹងគឺធំមែនតើបាទមកល្វែងនៅលើហ្មងបាទភាគច្រើនគឺឡាន EV គឺអញ្ចឹងបាទអញ្ចឹងក្ដៅមែនតើអញ្ចឹងជំរើសគឺគាត់ជ្រើសយកជាមួយនឹងការបិទ sunroof ដើម្បីការពារកម្ដៅបងប្អូនបាទហើយឥឡូវយើងទៅមើលនៅខាងនោះបាទខាងនោះក៏មានឡានកំពុងតែធ្វើច្រើនដែរបងប្អូនបាទអញ្ចឹងព្រុសនេះបាទគាត់ដាក់ជាមួយនឹងកាមេរ៉ា360ហើយនឹងគាត់ថែមប្រូប្រូជាមួយនឹងមញ៉េបងប្អូនបាទគាត់ប្រូជាមួយនឹងមញ៉េដែលមានកាមេរ៉ា360បាទហើយគេពីការផ្លាស់ប្ដូរជាមួយនឹងមញ៉េគឺគាត់ផ្លាស់ប្ដូរជាមួយនឹង speaker បងប្អូនបាទគឺគាត់ដូរ speaker នៅខាងក្រោយបាទប្រើប្រាស់ជាមួយនឹងម៉ាកបឡាមបងប្អូនតែសារអីគឺបងប្អូនដឹងហើយបាទព្រោះ010 011គឺស្លានរៀងចាស់ហើយបងប្អូនបាទអញ្ចឹងវាមិនអាចថានៅព្រោះដូចដើមហ្មងបានទេបងប្អូនបាទអញ្ចឹងគួរតែផ្លាស់ប្ដូរដោយសារ speaker គឺខូចកន្លែងគួរឲ្យអស់ហើយបាទហើយបងជួយចាប់មញ៉េនៅខាងក្នុងបន្តិចបាទនេះមញ៉េបងប្អូនបាទអញ្ចឹងមញ៉េប្រើប្រាស់ជាមួយនឹងមញ៉េ Android ចាក់បានជាមួយនឹង YouTube Netflix Map អីហ្នឹងបងប្អូនបាទប្រើបានទាំងអស់បាទអញ្ចឹងពិសេសមែនតើបាទអញ្ចឹងសម្រាប់បងប្អូនដែលមានព្រុសបាទអាចលេងនៅគាត់បានបាទហើយនេះគាត់ឲ្យពួកយើងជួយសេរីភ្លើងឲ្យដែរបងប្អូនបាទភ្លើងនៅខាងមុខបាទហើយនៅខាងមុខព្រុសគឺមានជាមួយនឹង NX 300បាទតម្លើងជាមួយនឹងប្រព័ន្ធភ្លេងរៀបជាមួយនឹងប្រព័ន្ធភ្លេងថ្មីបាទដោយសារអីសលេងនៅរៀងស្ទើរបាទអញ្ចឹងបន្ថែមជាមួយនឹងប្រព័ន្ធភ្លេងថ្មីគឺអឺព្រោះបងប្អូនបាទគឺព្រោះជាងប្រព័ន្ធស៊ីនបាទហើយសម្រាប់ឡង់អសរនៅខាងស្ដាំដៃខ្ញុំនេះបាទបន្ថែមជាមួយនឹងគុជបងប្អូនបាទបងជួយចាប់គុជតិចមកបាទពីរគូបងប្អូនបាទ3អ៊ីង2គូបាទអញ្ចឹងដាក់ទៅភ្លឺឆ្វាចតាមម្ដងបងប្អូនបាទឥឡូវនេះកំពុងតែធ្វើការតម្លើងបាទហើយក៏បន្ថែមជាមួយនឹងមញ៉េ Android ផងដែរបងប្អូនបាទនៅខាងក្នុងបាទតម្លើងជាមួយនឹងមញ៉េ Android នៅខាងក្នុងហើយនឹង plus បដូរផ្លាស់ប្ដូរជាមួយនឹង speaker បិទ soundproof បងប្អូនបាទផ្លាស់ប្ដូរ speaker បិទ soundproof ហើយពិសេសមួយទៀតគឺគាត់ផ្លាស់ប្ដូរជាមួយនឹងនេះនៅខាងក្រោយបូម auto fan នៅខាងក្រោយបាទសម្រាប់ប្លង់អសរបាទអញ្ចឹងការងារនៅហាង Green Car Auto ថ្ងៃនេះគឺមានប៉ុណ្ណឹងអូនៅខាងនោះក៏មានដែរបងប្អូនបាទមាន Nissan Patrol មួយទៀតកំពុងមើលមញ៉េបាទផ្លាស់ប្ដូរជាមួយនឹងមញ៉េ Android ដូចគ្នាបាទអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការចង់លេងជាមួយនឹងគ្រឿង accessory ផ្សេងផ្សេងសម្រាប់ឡានបាទអាចអញ្ជើញមក Green Car Auto បានបងប្អូនបាទធានាឲ្យជាមួយនឹងគុណភាពនិងតម្លៃពិសេសបងប្អូនបាទអរគុណ។